ឪពុកម្នាក់បានឲ្យលុយ10000រៀលទៅឲ្យកូនហើយប្រាប់កូនថាចូលកូនយកលុយនោះទៅបោះចោលនៅក្នុងអណ្ដូងមុខផ្ទះយើងកូនក៏យកលុយ10000រៀលទៅបោះចោលនៅក្នុងអណ្ដូងតាមសម្ដីពុកហើយក៏ត្រឡប់មកផ្ទះវិញពុកបានសួរទៅកូនថាតើកូនមានអារម្មណ៍បែបណាដែរកូនក៏និយាយថាគ្មានអារម្មណ៍អីទេគឺអារម្មណ៍ធម្មតាព្រឹកស្អែកឪពុកដដែលបានឲ្យលុយកូនរហូតទៅដល់20000រៀលហើយបានប្រាប់កូនថាចូលកូនយកលុយ20000រៀលនោះទៅបោះចោលនៅក្នុងអណ្ដូងដូចមុនពេលនោះកូនក៏យកលុយនោះទៅបោះចោលនៅក្នុងអណ្ដូងដូចមុនហើយក៏ត្រឡប់មករកឪពុកវិញឪពុកសួរថាតើកូនមានអារម្មណ៍បែបណាដែរកូនឆ្លើយដដែលថាគ្មានអារម្មណ៍អីទេអារម្មណ៍ធម្មតាលុះស្អែកឡើងឪពុកឲ្យក្រូចកូនចំនួន5ផ្លែហើយប្រាប់កូនថាចូលកូនយកក្រូចនោះទៅលក់ឲ្យអ្នកភូមិក្នុងមួយផ្លែគឺ1000រៀលពេលកូនលក់បានប្រាក់ត្រូវយកប្រាក់នោះមកជួបឪពុកនៅផ្ទះរបស់យើងពុកមានរង្វាន់ពិសេសជូនកូនកូនឮហើយក៏ប្រញាប់ចេញពីផ្ទះទៅលក់ផ្លែក្រូចតាមបណ្ដាំពុកកូនតូចដើរលក់ក្រូចតាំងពីព្រឹករហូតដល់ថ្ងៃត្រង់នៅក្នុងភូមិគឺសម្បូរក្រូចណាស់អ្នកភូមិមិនសូវអ្នកណាចង់ញ៉ាំក្រូចទេកូនតូចដើរលក់តាំងពីព្រឹករហូតដល់ថ្ងៃក្តៅខ្លាំងទីបំផុតគេក៏លក់បានប្រាក់ចំនួន5000រៀលក្មេងតូចអរណាស់ក៏ត្រឡប់មកផ្ទះវិញដើម្បីជួបឪពុករបស់គេពុកបានឃើញសភាពកូនដើរកាត់ថ្ងៃក្តៅញើសជោគខ្លួននៅក្នុងដៃមានលុយចំនួន5000រៀលពីការលក់ក្រូចនៅក្នុងភូមិពេលនោះពុកបានប្រាប់ទៅកូនវិញថាចូលកូនយកលុយ5000រៀលទៅបោះចោលនៅក្នុងអណ្ដូងដូចមុនកូនតូចក៏យកលុយនោះទៅបោះចោលនៅក្នុងអណ្ដូងដូចមុនហើយត្រឡប់មកជួបឪពុកវិញពេលនោះកូនតូចស្រាប់តែយំតែម្ដងពុកក៏បានសួរថាហេតុអ្វីបានកូនយំកូនឆ្លើយថាហេតុអ្វីលុយដែលខ្ញុំខំរកទាំងលំបាកត្រូវយកវាទៅបោះចោលនៅក្នុងអណ្ដូងទៅវិញពុកញញឹមហើយនិយាយថាកូនដឹងទេនេះគឺជាតម្លៃនៃលុយកូនចាំទេពេលកូនបោះលុយ10000រៀលនិងលុយ20000រៀលចូលទៅក្នុងអណ្ដូងលើកមុនហេតុអ្វីបានជាកូនមិនយំព្រោះលុយនោះមិនមែនជាលុយដែលកូនខំប្រឹងរកវាដោយលំបាកនោះទេម្ល៉េះហើយកូនចាយដោយគ្មានអារម្មណ៍ថាសោកស្ដាយចាយដោយគ្មានអារម្មណ៍ថាឈឺចាប់សំបីតែបន្តិចប៉ុន្តែលុយត្រឹមតែ5000រៀលសោះកូនបែរជាឈឺចាប់ហើយយំដាក់ឪពុកបែបនេះនេះហើយជាតម្លៃនៃលុយនិងការខិតខំប្រឹងប្រែងរកលុយនៅក្នុងសង្គមរបស់យើងឪពុកបានប្រដៅកូនថាកូនដឹងទេមនុស្សដែលយល់ពីតម្លៃនៃការលំបាកទើបយល់ពីតម្លៃនៃលុយដែលខ្លួនឯងខំរកបានកូនត្រូវចាំថាលុយដែលកូនរកបានគឺត្រូវយកជីវិតយកពេលវេលាយកការលំបាកទៅបដូរពេលកូនចាយសូមគិតដល់គ្រាដែលកូនរកផងកូនត្រូវចាំថាទ្រព្យគេទ្រព្យយើងសុទ្ធតែមានតម្លៃកូនគុំបំពេញទ្រព្យអ្នកដទៃដើម្បីសោយសុខមនុស្សបែបនេះរស់នៅគ្មានគុណធម៌ទេកូនត្រូវយកចិត្តគេដាក់ចិត្តយើងយើងបាត់បង់